ការងារកែដែលគេនិយាយមិនស្រួលទេណាឃើញឆ្នាំវារបករបរចឹងកែដែលគេនិយាយមិនស្រួលនេះនេះឆ្នាំបកបកឲ្យនៅមិនបានស្អាតទេនៅស្មាក់ស្មាអញ្ចឹងហើយមានអីត្រូវស្អាតនឹងវាទៅជាយូរលើសដើមអីនេះនេះហើយការងារកែដែលគេមិនស្រួលទេទៅជាងបើថាធ្វើមកតស្អាតស្រេចអត់អីទេពេលអញ្ចឹងវាអត់ស្រួលដូចយើងគិតណាពេលអញ្ចឹងទៅនេះមើលនេះរបករបករបកនេះហើយទាំងស្រុងមកជុំវិញនេះមិនតិចទេណាគ្រាន់តែខាត់ហើយនឹងឈូស3 4នាក់នេះកន្លះខែដល់មិនហ្នឹងអានេះខាត់នេះ2ថ្ងៃបានប្រហែលជាបាន10ម៉ែត្រផងហើយឡើងមកជុំវិញនេះឡើង100ម៉ែត្រជាងហ្នឹងមិនធម្មតាណាមើលនេះវារបកយ៉ាងយ៉ាងពុកម៉ែបងប្អូនមិនស្រួលទេគេអត់បាញ់ឆ្នាំទំនាប់ទៅពេលអញ្ចឹងទៅយើងវាបាក់បាក់បកចេញឆ្នាំបកហ្នឹង3កំប៉ុងបានប្រហែលជា3ម៉ែត្រហើយមួយកំប៉ុង25,000ទៀត។